បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាលើកដំបូងសុនស្រីពេជ្រទំលាយអារម្មណ៍ពិតពីការបែកបាក់គ្រួសារដោយសារតែធ្លាប់ពិតប្រទេសនៅជីវិតគូមិនសមប្រកបដល់ទៅពីរដងបន្តបន្តគ្នាពេលនេះតារាចម្រៀងសុនស្រីពេជ្របានចាប់ផ្ដើមបង្ហាញអារម្មណ៍របស់ខ្លួនក្រោយពីបានឃើញលោកជំទាវដេតម៉ាលីណាបង្ហោះសារលែងលះស្វាមីអកញាឌូឆៃជាសាធារណៈកាលពីពេលថ្មីថ្មីនេះគេនៅចាំបានថាការចែកផ្លូវរបស់សុនស្រីពេជ្របានធ្វើឡើងដោយស្ងប់ស្ងាត់ពោលគឺចាប់ផ្ដើមបែកធ្លាយក្រោយនាងសម្រាលកូនទី2ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍និងសរសើរតារាចម្រៀងរូបនេះមិនបានចេញមុខបកស្រាយអ្វីឡើយប៉ុន្តែថ្មីថ្មីនេះសុនស្រីពេជ្របានបញ្ចេញនៅអារម្មណ៍ទី1ក្រោយពីបានឃើញសាររបស់ជំទាវដេតម៉ាលីណាសុនស្រីពេជ្របានលើកឡើងថាបើជីវិតគូរស់នៅមិនចុះសម្រុងគ្នាក៏បែកគ្នាទៅតើផ្លូវរៀងខ្លួនវាប្រសើរសម្រាប់មនុស្សទាំងសងខាងអស់អារម្មណ៍គ្មានន័យរូបភាពពិតពិតមិនមែនជាការត្រាម៉ាអ្នកដឹងនឹងជួបទៅយល់អារម្មណ៍មួយនេះបែកគ្នាហើយអ្វីអ្វីក៏ចប់អស់ភាពកង្វល់ក្រៅពីជីវភាពលទ្ធភាពចិញ្ចឹមនិងញញឹមដើម្បីកូនកូនការលើកឡើងរបស់សុនស្រីពេជ្រក៏ទទួលបាននៃការគ្រប់គ្រងពីសំណាក់មហាជនមួយចំនួនផងដែរហើយក្នុងនោះក៏មានការសរសើរដល់តារាចម្រៀងសុនស្រីពេជ្រដែលមានភាពរឹងមាំដែលអាចធ្វើជាម្ដាយផងនិងឪពុកផងជាពិសេសឃើញកន្លងមកនាងប្រឹងប្រែងទាំងសរសៃខ្ចីដើម្បីកូនកូនដែលនៅតូចបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងសុនស្រីពេជ្រដែលបានបញ្ជាក់អារម្មណ៍ពិតនៅក្នុងការដែលបែកបាក់គ្រួសារ